ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិមត្តទាំងអស់ជាទីគោរពចាក់គណៈនេះផងដែរនឹងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាតែមានចំណងជើងថាស្ងាត់ឆឹងតាមពិតតារាចម្រៀងផានសុផាតសំងំសាងក្តីសុកជុំគ្រួសារយ៉ាងមានសុភមង្គលចាចាជាការពិតណាស់ដែលបើទោះមានវ័យជ្រេបន្តិចក្តីតែតារាចម្រៀងផានសុផាតនៅតែបន្តអាជីពលោកសំនៀងដដែល ហើយពេលខ្លះលោកក៏បានលេចមុខនៅតាមកម្មវិធីនានានៅតាមកញ្ចក់ទូរទស្សន៍ផងដែរជាស្ដេចបើប្រៀបធៀបប៉ុន្មានឆ្នាំមុននិងពេលនេះលោកផានសុផាតមានរៀងធាត់ប្លែកខុសពីមុនច្រើនគេចាំបានថាលោកផានសុផាតធ្លាប់ជាតារាចម្រៀងដែលមានឈ្មោះបោះសម្លេងកាលពីជាង10ឆ្នាំមុន ដោយលោកមានទឹកដមសំនៀងពីរោះជាពិសេសបទសម័យដើមហើយកាលនោះលោកស្រូបទាញប្រជាប្រិយភាពទាំងក្នុងស្រុកនិងក្រៅស្រុកបើទោះមានតារាស្រករក្រោយរីកដោះដានលោកផានសុផាតនៅតែបន្តអាជីពចម្រៀងគ្រាន់តែប្រជាប្រិយភាពរបស់លោកមានការថមថយច្រើនតែលោកនៅតែលេចមុខនៅក្នុងកម្មវិធីប្រគំតន្ត្រីតាមកញ្ចក់ទូរទស្សន៍មួយចំនួន ដែលឡែកពេលនេះលោកក៏កំពុងរស់នៅសាងគ្រួសារយ៉ាងមានក្តីសុខជាមួយភរិយានិងកូនស្រីដ៏គួរឲ្យស្រឡាញ់ចំនួន2នាក់ចា៎ចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចា៎ហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបគណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចា៎សូមអរគុណសូមជម្រាបលា